នេះជាអាវុធ10ប្រភេទដែលកម្ពុជាគួរទិញយកមកប្រើប្រាស់ក្នុងវិស័យកងទ័ពព្រោះមានតម្លៃថោកប៉ុន្តែមានសមត្ថភាពបាញ់ប្រហារខ្លាំងជំរាបសួរបងប្អូនជនរួមជាតិថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីដែលនិយាយពីអាវុធមានតម្លៃថោកងាយស្រួលទិញមានសមត្ថភាពខ្លាំងស័ក្តិសមសម្រាប់កងទ័ពកម្ពុជាយើងដោយបងប្អូនបានដឹងហើយថាស្ថានភាពនៅតាមព្រំដែនកម្ពុជាថៃនៅឆ្នាំ2026នេះកំពុងតែឡើងកម្ដៅខ្លាំងបំផុតហើយវាឡើងគ្រាន់តែជាចំនួនពាក្យសម្ដីទៀតហើយពេលនេះវាបានប្រែក្លាយទៅជាការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធយ៉ាងពិតប្រាកដយើងទាំងអស់គ្នាបានឃើញហើយថាទ័ពយើងកំពុងតែពៀងការពារគ្រប់ដីគ្រប់ទឹកដោយប្រើកម្លាំងកាយចិត្តយ៉ាងពេញទំហឹងនៅពេលដែលសង្គ្រាមវាឆេះសន្ធោសន្ធៅបែបនេះរឿងសំខាន់បំផុតនោះគឺការពង្រឹងកងទ័ពឲ្យមានភាពរឹងមាំហើយអាវុធល្អគឺជាដៃគូដ៏ស្មោះត្រង់បំផុតរបស់ទីហ៊ានតែយើងក៏ត្រូវយល់ដែរថាសេដ្ឋកិច្ចយើងមិនទាន់អាចនាំចូលអាវុធថ្លៃៗដោយបស្ចិមប្រទេសគេនោះទេដូច្នេះហើយយើងត្រូវរកអាវុធដែលថោកសមរម្យតែរឹងមាំខ្លាំងអត់ជាប់អត់ខូចទោះបីធ្លាក់ភក់ត្រាំទឹកឬនៅក្រោមកម្ដៅថ្ងៃដ៏ក្ដៅគគុករបស់យើងក៏ដោយហើយសំខាន់ជាងអ្វីទាំងអស់នោះគឺគ្រាប់រំសេវត្រូវតែងាយរកនិងថោកដើម្បីឲ្យផ្គត់ផ្គង់បានគ្រប់គ្រាន់ក្នុងពេលប្រឈមមុខខាងក្រោមនេះគឺជាបញ្ជីអាវុធ10ប្រភេទដែលយើងបានជ្រើសរើសយកមកបង្ហាញទាំងនេះសុទ្ធតែជាកំភ្លើងដែលមានតម្លៃសមរម្យប្រើប្រាស់បានយូរអង្វែងហើយសមស្របបំផុតសម្រាប់សមរភូមិព្រៃភ្នំភក់ល្បាប់និងអាកាសធាតុក្តៅសាមរបស់យើងសូមបញ្ជាក់ថាតម្លៃដែលបង្ហាញខាងក្រោមនេះគឺជាតម្លៃប៉ាន់ស្មានសម្រាប់ការទិញជារដ្ឋឬទិញដុំធំៗពីរោងចក្រផលិតផ្ទាល់ដែលវាថោកជាងតម្លៃលក់រាយនៅតាមទីផ្សារធម្មតាទៅទៀតប៉ុន្តែកុំភ្លេចជួយចុច like ចុច comment និងចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតតោះចូលទៅដឹងទាំងអស់គ្នា 1. THAAD 56ផលិតដោយប្រទេសចិន Norinco នេះជាកំភ្លើងដែលទាហានយើងស្គាល់មុខស្គាល់មាត់ច្បាស់ណាស់ប្រើគ្រាប់762 x 390 មីលីម៉ែត្រដែលយើងមានស្តុកទុកច្រើនតម្លៃប៉ាន់ស្មានត្រឹមតែ$150ទៅ$300ប៉ុណ្ណោះក្នុងមួយដើមបើទិញច្រើនចំណុចខ្លាំងរបស់វាគឺរឹងមាំដូចរថក្រោះធ្លាក់ផុកត្រាំទឹកដីខ្សាច់ជុលពេញអាវុធក៏នៅតែបាញ់បានមិនជាប់ងាយឡើយក្នុងសមរភូមិព្រៃក្រាស់កំភ្លើងនេះអាចបាញ់បានចម្ងាយដល់ទៅ300ម៉ែត្រហើយអត្រាបាញ់600គ្រាប់ក្នុង1នាទីគឺគ្រប់គ្រាន់សម្រាប់វាយបង្ក្រាបសត្រូវបានយ៉ាងស្រួលងាយប្រើងាយថែងាយបង្ហាត់ស័ក្តិសមបំផុតសម្រាប់ពង្រឹងកម្លាំងទ័ពថ្មើរជើងរាប់ពាន់នាក់ 2. THAAD 81ផលិតដោយប្រទេសចិន Norinco បើនិយាយពីស្ថិរភាពពេលបាញ់បងប្អូនទាហានណាធ្លាប់ប្រើច្បាស់ជាយល់ថា THAAD 81វាខុសពីគេវាក៏ប្រើគ្រាប់762 x 390 មីលីម៉ែត្រដូចគ្នាតែមានប្រព័ន្ធ gas piston ដែលធ្វើឲ្យកម្លាំងបាញ់មានស្ថិរភាពមិនសូវរង្គើតម្លៃប្រហែល$200ទៅ$400លក្ខណៈពិសេសរបស់វាគឺអាចដាក់កំភ្លើងបាញ់ក្របបែកក្រោមជើងបានយ៉ាងងាយហើយនៅតាមព្រំដែនដែលមានធូលីដីច្រើនវាទប់ទល់បានល្អណាស់ស័ក្តិសមសម្រាប់ទ័ពដែលត្រូវការទាំងកម្លាំងវាយលុកនិងកម្លាំងការពារទីតាំង 3. AK-103 ផលិតដោយប្រទេសរុស្ស៊ី Kalashnikov Concern នេះជាកូនចៅទំនើបរបស់ត្រកូល AK ដ៏ល្បីល្បាញតម្លៃប៉ាន់ស្មាន$200ទៅ$500អ្វីដែលធ្វើឲ្យវាពិសេសនោះគឺវាស្រាលជាង AK ចាស់ៗព្រោះប្រើសម្ភារៈផ្លាស្ទិកធន់ធ្ងន់ហើយនៅលើដងខ្លួនមានរនាំងដាក់កែវពង្រីកស័ក្តិសមណាស់សម្រាប់ទាហានដែលត្រូវប្រយុទ្ធក្នុងព្រៃក្រាស់ឬត្រូវការបាញ់ចំគោលដៅក្នុងចម្ងាយខ្លីទៅមធ្យម 4. Zastava M70 ផលិតដោយប្រទេសសេប៊ី Zastava Arms អ្នកស្គាល់អាវុធច្បាស់តែងតែនិយាយថា M70 នេះហើយដែលរឹងមាំជាងគេក្នុងចំណោមកំភ្លើងត្រកូល AK ទាំងអស់តម្លៃ$300ទៅ$600វាមានបំពង់បាញ់ដែលស្រោបដោយក្រូមីញ៉ូមទប់ទល់នឹងកម្ដៅខ្លាំងនិងការជ្រែកបានយូរអង្វែងសម្រាប់ទាហានព្រំដែនដែលត្រូវដើរឆ្លងព្រៃហែលទឹកឬប្រឈមនឹងភ្លៀងធ្លាក់ខ្លាំងកំភ្លើងនេះគឺជាជម្រើសដ៏ល្អមួយ 5. Norinco CQA ចិនសម្រាប់កងពិសេសឬអង្គភាពដែលត្រូវការអាវុធស្រាលងាយដាក់គ្រឿងបន្ថែមកំភ្លើងនេះគឺសមរម្យណាស់ប្រើគ្រាប់556 x 45 មីលីម៉ែត្រដែលមានល្បឿនលឿនហើយតម្លៃប្រហែល$250ទៅ$450វាស្រាលងាយកាន់ហើយអាចដាក់កែវនិងគ្រឿងបន្ថែមទំនើបបានច្រើនស័ក្តិសមណាស់សម្រាប់ការវាយលុករហ័សរហួនឬបេសកកម្មពិសេសនានា 6. PKM ផលិតដោយរុស្ស៊ីចិនថៃ80
បើយើងនិយាយដល់អាវុធដែលគេដាក់ពឹងទីលានប្រយុទ្ធហើយឲ្យតម្លៃថាមេក្រុមនៃកម្លាំងភ្លើងធ្ងន់នោះ PKM គឺគ្មានអ្នកណាហ៊ានមើលរំលងឡើយវាជាកំភ្លើងយន្តកកប្រាយក្របធំ 7.62 x 54 មីលីម៉ែត្រអដែលអាចបាញ់ទម្លុះទាំងគ្រឿងសឹកស្រាលនិងរថយន្តខ្សែបន្ទាត់មុខចម្ងាយបាញ់ដល់ទៅ 1500 ម៉ែត្រមានន័យថាសត្រូវនៅឆ្ងាយហួសភ្នែកទទេក៏នៅតែស្ថិតនៅក្នុងដែនស្លាប់អត្រាបាញ់65គ្រាប់ក្នុង1នាទីគឺគ្រប់គ្រាន់បង្កើតជាជញ្ជាំងដែករាំងទប់ការឈានទៅមុខរបស់សត្រូវណាម្នាក់តម្លៃប៉ាន់ស្មានចាប់ពី$800ដល់$1,500ប៉ុន្តែអ្វីដែលវាឲ្យអ្នកវិញគឺសន្តិភាពក្នុងដែនសមត្ថភាពរឿងមាំខ្លាំងស័ក្តិសមបំផុតសម្រាប់ការពារព្រំដែនដែលជាកត្តាឈ្នះចាញ់ក្នុងសមរភូមិ 7. RPK-74 ផលិតដោយរុស្ស៊ីចិន Type 90 RPK-74 ដូចជាកូនក្មេងដែលកើតចេញពីត្រកូល AK តែត្រូវបានចិញ្ចឹមឲ្យក្លាយជាអ្នកគាំទ្រដ៏ស្វិតស្វាញបើប្រៀបធៀបនឹង PKM វិញវាស្រាលជាងហើយងាយស្រួលយកតាមតបក្រុមតូចៗដែលត្រូវរត់បដូរទីតាំងរហ័សប្រើក្រប 5.45 x 39 មីលីម៉ែត្រស្រាលៗប៉ុន្តែអត្រាបាញ់ឡើងដល់750គ្រាប់ក្នុង1នាទីធ្វើឲ្យសត្រូវពិបាកលួចក្បាលចិនពីរណ្ដៅតម្លៃប្រហែល$400ទៅ$700គឺសមរម្យសម្រាប់អង្គភាពដែលចង់បានកំភ្លើងគាំទ្រកម្រិតក្រុមដោយមិនចាំបាច់យកជើងកាមេរ៉ាធំវាស័ក្តិសមបំផុតសម្រាប់ការគាំទ្រក្នុងក្រុមតូចៗឬក្នុងសមរភូមិព្រៃភ្នំដែលត្រូវការចល័តរហ័សនិងបាញ់សង្កត់ខ្លាំងៗភ្លាមៗតាមកាលៈទេសៈប្រាក់3 SVD Dragunov ផលិតដោយរុស្ស៊ីចិន Type 95 SVD Dragunov មិនមែនជាកំភ្លើងស្នេបទេវាគឺជាភ្នែកស្រួតនិងដៃវែងរបស់កងទ័ពសម្រាប់ការបាញ់ចំគោលដៅឆ្ងាយៗដូចជាមេទ័ពសត្រូវអ្នកបាញ់កំភ្លើងយន្តឬអ្នកកាន់កំភ្លើងធំអាវុធនេះមិនដែលខកបំណងឡើយប្រើក្រប 7.62 x 54 មីលីម៉ែត្រអមានន័យថាក្របរបស់វាធ្ងន់ល្បឿនលឿនអាចបាញ់ចំគោលដៅបានចម្ងាយ800ទៅ1000ម៉ែត្រដោយភាពជឿជាក់តម្លៃប៉ាន់ស្មាន$1000ទៅ$2000ប៉ុន្តែតម្លៃនេះតូចណាស់បើធៀបនឹងសមត្ថភាពកាត់បន្ថយកម្លាំងសត្រូវមុនពេលពួកគេចូលមកដល់ជួរមុខមានកែវពង្រីកស្រាប់ស័ក្តិសមសម្រាប់ទាហានពិសេសឬក្រុមការពារព្រំដែនដែលត្រូវការបាញ់មួយគ្រាប់សម្រាប់គោលដៅមួយយ៉ាងស្ងៀមស្ងាត់និងទាន់ពេលវេលា 9. QB88 ឬ Type 97A ផលិតដោយចិនQB88 ឬ Type 97A គឺជាកំភ្លើងស្នេបជំនាន់ថ្មីដែលបានគេរចនាឡើងដើម្បីបំពេញចន្លោះប្រហោងរវាងកំភ្លើងវាយប្រហារធម្មតានិង SVD ធំវាជាកំភ្លើងស្នេបសម្រាប់កម្រិតក្រុមដែលស្រាលងាយស្រួលកាន់និងសំខាន់ជាងសៀកគឺប្រាយក្រប 5.54 ដូចជាកំភ្លើងធម្មតាការផ្គត់ផ្គង់ក្របមិនខូចទ្រង់ទ្រាយឡើយតួប្រាយក្របតូចក្តីតែវាមានកែវពង្រីកហើយមានភាពច្បាស់លាស់ក្នុងចម្ងាយរហូតដល់600ម៉ែត្រគ្រប់គ្រាន់សម្រាប់គ្របសង្កត់ញាក់បាញ់គ្របតសំខាន់បានតម្លៃប្រហែល$800ទៅ$1500កម្ពុជាធ្លាប់ប្រើប្រាស់រួចមកហើយដូច្នេះទាហានជំនាន់ក្រោយអាចស្ទាត់ជំនាញបានយ៉ាងឆាប់រហ័ស 10. CZ Brand 2 ផលិតដោយ Czech CZ បើយើងចង់និយាយអំពីកម្លាំងទំនើបក្នុងកម្ដាប់ដៃ CZ Brand 2គឺជាឈ្មោះដែលមិនអាចខកខានឡើយនេះជាកំភ្លើងទំនើបដែលកម្ពុជាកំពុងតែបញ្ចូលជាជួរកងទ័ពមួយចំនួនដើម្បីឈានទៅរកស្តង់ដារ NATO ភាពពិសេសរបស់វាគឺអាចប្រើក្របបានទាំង 5.54 និង 7.69 x 39 មីលីម៉ែត្របានដោយគ្រាន់តែបដូរពំពុងនិងផ្នែកមួយចំនួនសម្របតាមតម្រូវការមេសេកិតតម្លៃប៉ាន់ស្មាន$1200ទៅ$2000បើទិញច្រើនអាចថោកជាងនេះទៀតប៉ុន្តែអ្វីដែលវាឲ្យតម្លៃជាងថ្លៃដើមគឺសុវត្ថិភាពនិងភាពជឿជាក់វារឹងមាំខ្លាំងមិនចាប់ងាយសូម្បីតែពេលបាញ់ជាបន្តបន្ទាប់ហើយអាចដាក់ឧបករណ៍ទំនើបដូចជាកែវចម្រោះភ្លើងនិងជំនួយការបាញ់ផ្សេងបានយ៉ាងស្រួលស័ក្តិសមបំផុតសម្រាប់អង្គភាពដែលត្រូវការភាពជឿនលឿនភាពច្បាស់លាស់ខ្លាំងកំពូលនិងសមត្ថភាពប្រយុទ្ធគ្រប់ស្ថានភាពដោយអាវុធទាំង10ប្រភេទនេះថាវិការរត់ឬចំណាយតិចបំផុតតែបានអាវុធច្រើននិងគ្រប់គ្រាន់យើងគួរផ្ដោតសំខាន់ទៅលើការទិញពីប្រទេសចិនរុស្ស៊ីនិងសេកប៊ីដែលជាប្រទេសមានទំនាក់ទំនងល្អជាមួយកម្ពុជាក្របរំសេះ39មានតម្លៃថោកខ្លាំងហើយរកបាននៅគ្រប់ទីកន្លែងក្នុងពិភពលោកដូច្នេះការជ្រើសរើសកំភ្លើងដែលប្រាយក្របប្រភេទនេះជាមូលដ្ឋានគឺជាការសម្រេចចិត្តត្រឹមត្រូវ
យើងក៏អាចចរចាទិញជាកញ្ចប់រួមដែលមានទាំងកំភ្លើងបាញ់គ្រាប់បំបែកកែវពង្រីកនិងគ្រាប់រំសាក់ភ្ជាប់មកទៀតផងដើម្បីទទួលបានតម្លៃថោកជាងការទិញដាច់ដោយឡែកការបណ្ដុះបណ្ដាលទាហានឲ្យចេះប្រើប្រាស់និងថែទាំអាវុធឲ្យបានត្រឹមត្រូវផងគឺជាកត្តាសំខាន់ព្រោះអាវុធល្អបើគ្មានអ្នកប្រើជំនាញក៏មិនអាចបញ្ចេញសក្តានុពលពេញលេញបានឡើយកម្ពុជាយើងធ្លាប់ឆ្លងកាត់សង្គ្រាមហើយយើងយល់ច្បាស់ថាតម្លៃនៃសន្តិភាពនិងអធិបតេយ្យជាតិវាធំធេងណាស់ទ័ពយើងមានកម្លាំងចិត្តរឹងមាំហើយបើមានអាវុធដៃគូដ៏ស្មោះត្រង់នេះយើងនឹងកាន់តែរឹងមាំថែមទៀតផងសរុបសេចក្តីមកអាវុធទាំង10ប្រភេទដែលបាននិយាយរៀបរាប់ខាងលើនេះតើបងប្អូនយល់ថាអាវុធមួយណាស័ក្តិសមជាមួយកងទ័ពកម្ពុជាយើងសូមផ្ដល់មតិយោបល់នៅខាងក្រោមវីដេអូប៉ុន្តែជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីបន្តទៀតពីខ្ញុំបាទ Share វីដេអូសូមអរគុណសូមជម្រាបលា